ក្រុមហ៊ុនផលិតបន្ទះឈីបជាអាមេរិក Nvidia កំពុងធ្វើកំណែបន្ទះឈីបស៊េរីថ្មីដើម្បីអាចនាំចេញទៅកាន់ទីផ្សារប្រទេសចិនខណៈអាមេរិកកំពុងរឹតបន្តឹងនេះបើតាមការបង្ហើបពីប្រភពដែលត្រូវបានដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី22ខែកក្កដាឆ្នាំ2024ក្រុមហ៊ុនផលិតបន្ទះឈីបជាអាមេរិក Nvidia កំពុងធ្វើការឌីហ្សាញបន្ទះឈីបដែលមានអតិពលស៊េរីថ្មីមួយដើម្បីអាចនាំចេញទៅកាន់ទីផ្សារប្រទេសចិនខណៈការធ្វើកំណែបន្ទះឈីបថ្មីនេះគឺដើម្បីឲ្យស្របទៅនឹងច្បាប់ដែលសហរដ្ឋអាមេរិកដាក់ចេញក្នុងន័យរឹតបន្តឹងលើការនាំចេញបន្ទះឈីបកម្រិតខ្ពស់ទៅចិននេះបើតាមការបង្ហើបពីប្រភពដែលត្រូវបានដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី22ខែកក្កដាឆ្នាំ2024គេនៅចាំបានថាក្រុមហ៊ុនផលិតបន្ទះឈីប AI យ៉ាក Nvidia កាលពីខែមីនាកន្លងទៅបានប្រកាសបង្ហាញនៅស៊េរីបន្ទះឈីបថ្មីមួយមានឈ្មោះថា Blackwell ដែលនឹងត្រូវផលិតក្នុងចំនួនដ៏ច្រើននៅចុងឆ្នាំ2024នេះនៅក្នុងស៊េរីនោះមានប្រភេទ B200 គឺជាបន្ទះឈីបល្បឿនលឿនជាងបន្ទះឈីបកំពូលបច្ចុប្បន្ន30ដងដែលប្រើសម្រាប់ chatbot ជាដើមប្រភពមិនបញ្ចេញឈ្មោះបានបង្ហើបថា Nvidia នឹងធ្វើការជាមួយក្រុមហ៊ុន Inspur ដែលជាដៃគូចែកចាយដល់ធំរបស់ខ្លួននៅក្នុងប្រទេសចិនលើការចេញលក់និងចែកចាយបន្ទះឈីបដែលត្រូវបានគេហៅថា B20 យ៉ាងណាមិញជំវិញដំណឹងនេះ Nvidia មិនទាន់ប្រកាសជាសាធារណៈនៅឡើយទេអ្នកនាំពាក្យរបស់ Nvidia បានបដិសេធមិនធ្វើអត្ថាធិប្បាយខណៈខាងក្រុមហ៊ុន Inspur ក៏មិនបានឆ្លើយតបនិងសំណើសុំការអត្ថាធិប្បាយដែរគូជំរាបថាទីក្រុង Washington បានរឹតបន្តឹងការនាំចេញឧបករណ៍អេឡិចត្រូនិកឬបន្ទះឈីបទំនើបទៅកាន់ប្រទេសចិនចាប់តាំងពីឆ្នាំ2023មកម្ល៉េះក្នុងបំណងទប់ស្កាត់ការរីកចម្រើនរបស់ទីក្រុងប៉េកាំងនៅក្នុងវិស័យនេះប៉ុន្តែបរិការសម្រាប់ផលិតផលទំនិញប្រើប្រាស់មិនស្ថិតក្នុងផ្នែកនៃការរឹតបន្តឹងនេះទេ